ិនឯកាសុងសុងមានអារម្មណ៍ថាខ្លួនចិនឃ្លាតគ្នាដឹងដល់នាងគុំគ្នាអូគុណក្រុមយ៉ាងដល់ពេលវេលាដែលមិនដល់ឲ្យពួងយើងបានស្គាល់គ្នាខ្ញុំជូនមិត្តក្រុមគ្នាសង្ឃឹមថាអ្នកនឹងបានស្ដាប់ហើយនឹងដល់ពេលវេលាអនុស្សាវរីយ៍ដែលមានកន្លងដែលពួកយើងបានសាងរួមគ្នាព្រមទាំងលោកគ្រូអ្នកគ្រូដែលធ្លាប់បង្រៀនក្នុងសាលាខ្ញុំនៅតែចាំមិនភ្លេចរាល់ក្រុមអនុស្សាវរីយ៍មិត្តភ័ក្ដិបងប្អូនមិនថាក្នុងឬក្រៅសាលាបើសិនជាអ្នកបានឮខ្ញុំសូមចែករំលែងក្តីនឹងរលឹងដល់អ្នកក្រុមគ្នាជាមិនដល់ជាមិនតោះ